បាទសួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel ជនបទដងចិត្តថ្ងៃនេះយើងរៀនមេរៀនមួយទៀតជាមួយគ្នាតាក់ទងនឹងរបៀបធ្វើអក្សររត់សម្រាប់ច្រៀងខារ៉ាអូខេហើយមេរៀននេះមានគេ comment និងការស្នើសុំមកកាន់ខ្ញុំជាច្រើនដើម្បីរៀបចំជាមេរៀននេះឲ្យបង្រៀនទៅដល់ពួកគេហើយថ្ងៃនេះខ្ញុំមានឱកាសដើម្បីនឹងលើកយកមេរៀននេះមកបង្រៀនហើយមេរៀននេះនៅពេលដែលយើងចេះយើងអាចយកទៅធ្វើការនៅក្នុងស្ទូឌីយោណាមួយឬក៏កន្លែងស្ទូឌីយោណាមួយដែលគេត្រូវការហើយជារឿយៗមេរៀននេះនៅពេលដែលយើងចេះហើយយើងយកទៅធ្វើការបានប្រាក់ខែច្រើនណាស់ហើយការខ្ញុំរៀនមេរៀននេះមួយវគ្គដូចជា400ទៅ500ដុល្លារឯណោះហើយថ្ងៃនេះយើងរៀនជាមួយគ្នាបាទអញ្ចឹងជាដំបូងយើងចូលទៅក្នុងកម្មវិធីមួយគេហៅថាកម្មវិធី Sony Vega នៅទីនេះដែលយើងត្រូវតម្លើងអក្សរនោះប៉ុន្តែខ្ញុំប្រើនេះគឺ Sony Vega 11បងប្អូនអាចប្រើនៅក្នុង version ណាមួយក៏បានគ្រាន់តែវាយើងប្លែកពីគ្នាបន្តិចទេប៉ុន្តែបងប្អូនស្រាវជ្រាវតាមរយៈដែលខ្ញុំបង្រៀននេះទៅគឺអាចចេះធ្វើអក្សររត់បានដូចគ្នាបាទអញ្ចឹងនៅពេលដែលយើងคลิกចូលមកក្នុង Sony Vega នេះហើយយើងចូលមកក្នុង Explorer ណា Explorer នេះហើយយើងជ្រើសយកបទចម្រៀងណាមួយដែលយើងចង់រត់អក្សរនោះអញ្ចឹងខ្ញុំជ្រើសយកបទចម្រៀងរបស់ខ្ញុំដើម្បីយកមកដំឡើងវាជាអក្សរទាញវាមកហើយយើង insert វីដេអូ track មួយមកបាទខ្ញុំនឹងធ្វើឲ្យបងប្អូនមើលនៅទីនេះមកខ្ញុំដាក់ឲ្យពេញឲ្យ full screen ណាបងប្អូនមើលកែឡៃនេះឃើញ full screen ហើយខ្ញុំ insert video track បន្ថែម2ទៀតឲ្យ1 2បាទ2ឲ្យហើយអញ្ចឹងយើងចាប់ផ្ដើមរៀបចំស្ដាប់នៅបទចម្រៀងនោះថាតើបទចម្រៀងនោះមានអត្ថន័យយ៉ាងម៉េចហើយច្រៀងយ៉ាងម៉េចយើងស្ដាប់វាហើយយើងវាយអក្សរដើម្បីឲ្យវារត់នៅលើ video របស់យើងបាទយើងស្ដាប់នៅទីនេះឮហើយព្រះអើយប្រពន្ធខ្ញុំនាងយំចង់ជួបសង្សារអញ្ចឹងយើងរៀបចំវាយអសដែលគេច្រៀងនៅទីនេះអញ្ចឹងយើងចូលមកក្នុង media generator ហើយយើងជ្រើសយកគំរូអសណាមួយដែលយើងចង់រត់យើងចូលមកក្នុង media generator យើងយក legacy text នេះហើយជ្រើសយកគំរូអសណាមួយដែលបងប្អូនស្រឡាញ់សម្រាប់ខ្ញុំស្រឡាញ់យកមួយនេះអញ្ចឹងខ្ញុំទាញយកវាយកមកដាក់នៅក្នុង track video ដែលយើងបាន insert មុននឹងតិចបងប្អូនឃើញអក្សរវារត់មកនៅទីនេះអញ្ចឹងយើងបានអក្សរនេះរួចមួយហើយយើងចាប់ផ្ដើមឃើញអក្សរនេះហើយយើងចាប់ផ្ដើមរៀបចំការច្រៀងមិញព្រះអើយប្រងពុនខ្ញុំសូមជួបសង្សារបាទព្រះអើយប្រពន្ធខ្ញុំយើងយំសូមជួបសង្សារយើងទីឲ្យដល់កន្លែងណាគេយើងជៀងចប់ហ្នឹងហើយយើងចាប់ដើមคลิกនៅទីនេះសរសេរអក្សរដែលគេជៀងមិញបងប្អូនអាចសរសេរនៅទីនេះក៏បានឃើញទេបងប៉ុន្តែដោយសារខ្ញុំសរសេរនៅទីនេះពិបាកអញ្ចឹងខ្ញុំអត់សរសេរនៅនេះខ្ញុំសរសេរនៅក្នុង Word រួចហើយអញ្ចឹងខ្ញុំសរសេរនៅទីនេះហើយយើងអាច copy ពីទីនេះយកទៅវិញបាទយើង copy ពីទីនេះយកទៅវិញយកមកដាក់នៅទីនេះតែយើងបាន insert មិញនេះបងប្អូនឃើញអក្សរតូចអញ្ចឹងយើង select វាបដូរឲ្យអក្សរធំទំហំយកទៅ60ទៅបងប្អូនចង់បានធំយ៉ាងនេះស្រេចលើបងប្អូនខ្ញុំយក60ទេហើយបន្តពីហ្នឹងទៅយើងចាប់ផ្ដើមបដូរមក property នេះ property នេះយើងបដូរមកពណ៌ hue យ៉ាងត្រូវហើយបាទត្រូវអស់ហើយយើងមិនបាច់បដូរវាទៀតទេពណ៌ hue នេះប៉ុន្តែ effect នេះយើងត្រូវបដូរ effect shadow នេះ draw shadow នេះយើងដកវាចោលទៅវានៅជុំវិញនេះយើងដកវាចោល draw outline នេះយើងយកមកពណ៌សត្រូវហើយនេះពណ៌សអញ្ចឹងពណ៌សនេះប៉ុន្តែកន្លែង file នេះ
future នេះបើវាមកមកមកមានអញ្ចេះបងប្អូនកុំយកទាញໄວដល់0ដូចយើងមើលឃើញនៅទីនេះប៉ុន្តែបើ y នេះយើងយកតម្លើងមក 0.150 នឹងមក 0.150 បាទអញ្ចឹងវាឡើងរៀងក្រាស់បន្តិចអញ្ចឹងមើលទៅឃើញរៀងស្អាតបាទយើងបិទវាចោលទៅហើយដោយសារអសនេះវានៅចំកដាលអញ្ចឹងបងប្អូនអាចទាញវាឲ្យចុះមកខាងក្រោមបន្តិចកុំឲ្យវានៅកដាលคลิกចូលមកកន្លែងនឹងឡើងវិញហើយយើងចូលមកកន្លែង placement នេះ placement tape នេះទាញវាចុះមកក្រោមមកបាទបងប្អូនទាញចុះមកក្រោមដូចយើងបានឃើញនេះហើយបន្ទាប់ពីហ្នឹងទៅយើងបិទវាទៅយើងស្ដាប់មួយសារទៀតយើងស្ដាប់មួយសារទៀតតាមពិតខាងមុខនេះក៏ដូចគ្នាយើងដាក់ឆ្ងាយពេកឃើញលោវានេះដាក់មកដល់ត្រឹមនេះបន្តិចមកហើយយើងទាញ fade វាបន្តិចដើម្បីឲ្យមើលទៅឃើញវាបើយើងអត់ដាក់ទេពេលវាមកដល់កន្លែងហ្នឹងវាចេញលោតចេញផ្លឹបមកប៉ុន្តែយើងដាក់ fade តិចទៅអសវាចេញមកយើង fade ព្រះអើយប្រងពុនខ្ញុំនិយមសុំជួបសងសាបាទចាប់តែម្ដងទាំងរូកានៃប្រស្រ័យអញ្ចឹងយើងចូលដល់ clear ទី2ទាំងរូកានៃញាតប្រស្រ័យហ្នឹងយើងមិនបាច់នេះឡើងវិញនេះយើង copy អាមុខនេះយកមកដាក់ឲ្យចំកន្លែងវាត្រូវលោតនេះហ្នឹងណាបងប្អូននេះសំខាន់ pointer យើងត្រូវយកមកដាក់កន្លែងហ្នឹងហើយចាំផាស់វាមកវាលោតមកហើយអញ្ចឹងកន្លែងនេះយើងមិនបាច់ដាក់ fade ទៀតទេយើងដក fade ចេញទៅប៉ុន្តែយើងត្រូវទៅសេតិចថ្មីណាចូលមក clear ទី2នេះคลิกលើហ្នឹងយើងអាច select all មកវិញលុបវាចោលទៅចាប់ផ្ដើមទៅសេតិចថ្មីចូលទាំងរោងការនៃញាតប្រុសស្រីមិញខ្ញុំទៅសេរួចហើយចឹងខ្ញុំគ្រាន់តែ copy ដាក់ទេបងប្អូនអាចទៅសេដូចខ្ញុំក៏បានឬក៏ទៅសេឡើងវិញខ្លួនឯងក៏បានខ្ញុំផាសបញ្ចូលអញ្ចឹងខ្ញុំគ្រាន់តែបដូរតិចសាយវានេះទៅជា60ឲ្យស្មើនឹងអាមុនហើយបន្តពីហ្នឹងទៅហើយយើងស្ដាប់ឡើងវិញទាំងរោងការនៃញាតប្រុសស្រីបាទអញ្ចឹងវាប្រអស់ដល់ត្រឹមនេះយើងទាញមកវិញចូលដល់ clear ទី3ព្រះអើយប្រពន្ធបាទអញ្ចឹងឃ្លាទី3នេះយើង copy មកដូចគ្នា copy អាមុខមក pointer យើងដាក់ឲ្យចំដែរហ្នឹងយើងផាសវាចូលមកដូចគ្នាបាទអញ្ចឹងចូលមកឃ្លាទី3នេះយើងវាយអក្សរចូលដូចគ្នានៅក្នុងឃ្លាទី3នេះព្រះអើយប្រពន្ធអូនធ្វើនេះដូចសម្រាប់ប្តីបាទអញ្ចឹងខ្ញុំ copy ផាសវាមកចូលដូចគ្នាខ្ញុំយកសាយវា60ដោយអាមុនដែរបាទអញ្ចឹងនេះបាទដំបូងយើងត្រូវធ្វើអសអញ្ចឹងឡើងវិញ1 ឲ្យគ្រប់ clear អញ្ចឹងមកអញ្ចឹងខ្ញុំធ្វើតែ3វគ្គនេះទេដើម្បីអសរត់3វគ្គនេះទេដើម្បីកុំឲ្យវែងពេកបងប្អូនពិបាកនឹងមើលកែលោវែងពេកអញ្ចឹងធ្វើ3វគ្គនេះហើយនៅពេលដែរបងប្អូនចេះពី3វគ្គនេះទៅអាវគ្គផ្សេងផ្សេងទៀតខ្ញុំជឿថាចេះដូចគ្នាអញ្ចឹងយើងស្ដាប់ឡើងវិញព្រះអើយប្រងពុនខ្ញុំនិយមសុំជួបសងសាទាំងរូកានៃញាតប្រុសស្រីព្រះអើយប្រងពុនបាទអញ្ចឹងសម្រាប់ប្តីមកដល់នេះយើងត្រូវទាញវាឲ្យដល់កន្លែងហ្នឹងឃើញទេទាញវាឲ្យដល់កន្លែងដែលត្រូវចប់ហ្នឹងហើយយើងចាប់ផ្ដើមរៀបចំអសរត់បាទអញ្ចឹងនៅដល់ចំណុចនេះជាចំណុចសំខាន់ដែលយើងត្រូវធ្វើអសរកន្លែងដាក់នេះបងប្អូនមួយណាក៏ចេះដាក់ដែរអសរនេះប៉ុន្តែដល់ពេលអសរត់អ្នកខ្លះក៏ចេះដាក់ហើយប៉ុន្តែអ្នកខ្លះក៏អត់ទាន់ចេះបាទអញ្ចឹងយើងធ្វើជាមួយគ្នា
ចឹងទី1យើងស្ដាប់ម្ដងទៀតណាយើងស្ដាប់ម្ដងទៀតនៅពេលដែលចូលដល់ចំណុចច្រៀងភ្លាមយើងចាប់ដើមចុច Enter ភ្លាមបាទចឹងចូលដល់ព្រះអើយឃើញទេកន្លែងនេះចឹងយើង Enter ក្រឹប Enter ហើយយើងចាប់ដើម Copy ខាងក្រោមនេះឬក៏យើងកាត់ណាយើងកាត់វាកាត់ខាងក្រោមនេះ S អសអ S នៅលើ Keyboard យើងកាត់វាហើយយើង Copy កន្លែង Pointer ដែលយើងកាត់នេះយកមកដាក់នៅខាងលើនេះបាទបងប្អូនមើលឃើញកន្លែងនេះបាទចឹងនៅពេលដែលយើងធ្វើចឹងហើយយើងបដូរពណ៌អាខាងលើនេះព្រោះពណ៌វាជាន់គ្នាត្រាក់ខាងលើនេះត្រាក់វីដេអូខាងលើនេះយើងបដូរពណ៌វាសិនចូលមកក្នុង generator media នេះហើយយើងបដូរពណ៌ខាងលើទៅជាពណ៌សបងប្អូនបដូរមកជាពណ៌សមកហើយឡាញវានេះបាទឲ្យឡាញនេះយើងបដូរមកជាពណ៌ខ្មៅហើយយើងកំណត់កន្លែង Y នេះបើកន្លែងនេះអត់មានសូននេះទេត្រូវទាញឲ្យដល់សូនណាចំណុច feature នេះប៉ុន្តែបើវាសូនយ៉ាងហើយយើងគាត់បដូរនៅចំណុច Y នេះទៅជា170ទៅបដូរពី150មក170វិញមកហើយវាឡើងយ៉ាងធំជាងបន្តិចដើម្បីឲ្យពេលអសវារត់ទៅវានៅពេលអសវារត់ទៅវាក្របដណ្ដប់លើ AQ បាទអញ្ចឹងយើងបិទវាហើយយើងចាប់តាមស្ដាប់ឡើងវិញដាប់ដើម្បីធ្វើអសរត់ស្ដាប់ឲ្យចប់មក clear ហ្នឹងហើយយើងចាប់ដើមធ្វើអសរត់ព្រះអើយប្រងពន្ធខ្ញុំនិយមសុំជួបសងសាបាទស្ដាប់ចប់អសរត់នេះហើយយើងរៀបចំចំណុចដែលត្រូវដាក់អសរត់នេះចាប់ពីខាងមុខហ្នឹងព្រះអើយប្រពន្ធខ្ញុំនិយមសុំជួបសងសារហូតដល់ចុងក្រោយសងសារហ្នឹងអញ្ចឹងយើងត្រូវចូលមកក្នុងវីដេអូ FX tape ខាងលើនេះវីដេអូ FX tape វីដេអូ FX tape ខាងលើហើយយើង scroll down ចុះមករកពាក្យថា cookie cutter នៅទីនេះបាទខ្ញុំមកធ្វើឲ្យធំឲ្យបងប្អូនបានឃើញនេះនៅទីនេះ cookie cutter ដែលយើងមើលឃើញនៅទីនេះណាកន្លែងវីដេអូ FX ដែលយើងចូលមកនៅកន្លែងនេះហើយចូលមក cookie cutter នៅកន្លែងនេះហើយបងប្អូនត្រូវជ្រើសរើសយកពាក្យមួយដែលមាននៅទីនេះឈ្មោះថា cycle cut out បាទអញ្ចឹងយើងជ្រើសយកពាក្យនេះទាញវាមកបញ្ចូលនៅក្នុងវីដេអូដែលយើងត្រូវឲ្យវារត់នេះបាទអញ្ចឹងចូលមកដល់ cookie cutter នេះហើយបងប្អូនត្រូវជ្រើសយកពាក្យហ្នឹងcycle cut out នេះខ្ញុំទាញឲ្យឃើញបន្តិចបាទនេះទាញឲ្យបងប្អូនឃើញបន្តិចcycle cut out នេះឃើញទេអញ្ចឹងយើងទាញវាចូលមកក្នុងវីដេអូរបស់យើងខាងលើនេះត្រាក់នេះប្រឡែងវាទៅបាទយើងមើលឃើញនៅទីនេះឃើញវាចាប់ផ្ដើមចេញជាអសរត់ហើយអញ្ចឹងឲ្យមកដល់ត្រង់ចំណុចនេះបងប្អូនត្រូវបដូរកន្លែងសាបនេះកន្លែងសាបនេះទៅជា rectangle វិញបាទ rectangle ហើយកន្លែង method នេះបងប្អូនបដូរទៅជាcut away all back section កន្លែងហ្នឹងបងប្អូនឃើញវាបដូរមកហើយហើយកន្លែង feature នេះបងប្អូនត្រូវទាញឲ្យអស់កុំឲ្យនៅអញ្ចឹងទាញមកឲ្យសូន្យទាំងអស់ហើយយើងមើលឃើញនៅទីនេះហើយអញ្ចឹងបន្ទាប់ពីហ្នឹងទៅយើងអាចចូលមកកន្លែងចំណុច center នេះ click មកលើចំណុចព្រួយនេះមក center ហ្នឹងបងប្អូនអាចទាញអាហ្នឹងទាញឲ្យដល់គៀននេះឃើញទេបងប្អូនទាញវាឲ្យដល់គៀនមកបាទដល់គៀនបាទឲ្យផុតមកបងប្អូនទាញវាផុតអានេះបាទអ្នកខ្លះគេរត់ពណ៌ Q ហើយថ្ងៃនេះខ្ញុំរត់ពណ៌សពីលើពណ៌ Q វិញហើយបងប្អូនអាចបដូរពណ៌តាមហ្នឹងទៅបើបងប្អូនដាក់ពណ៌ខាងក្រោមសខាងក្រោមខាងលើដាក់ Q ទៅបើខាងក្រោមលើ Q ខាងក្រោមសបដូរផ្លាស់ពណ៌គ្នាទៅអាហ្នឹងវារត់តាមពណ៌ដែលយើងបដូរផ្លាស់ទេអញ្ចឹងខ្ញុំរត់អាសនេះហើយចូលមកដល់ត្រឹមនេះហើយឃើញបងប្អូនវាចេញទៅផុតអស់ហើយ
ចឹងយើងចាប់ផ្ដើមស្ដាប់វាប៉ុន្តែចូលដល់ចំណុចមួយនេះសំខាន់បងប្អូនត្រូវជុំដល់ចំណុចកន្លែងដែលខ្ញុំបានធ្វើរួចអស់ហើយនេះបងប្អូនត្រូវចុចមកលើកន្លែងចំណុចនេះមួយសិនកន្លែងចំណុចសាយនេះចំណុចសាយនេះកន្លែងចំណុចនាឡិកាទូចនេះដែលវារត់ដែលវារត់មើលមើលកន្លែងនេះ animate នេះបងប្អូនខ្ញុំបង្ហាញឲ្យធំបន្តិចដើម្បីបងប្អូនស្រួលមើលកន្លែងនេះបងប្អូនឃើញទេ animate នេះនៅក្នុងចំណុចសាយtape នេះអញ្ចឹងយើងគ្លិកឲ្យចំកន្លែងចំណុចនាឡិកាហ្នឹងដើម្បីឲ្យខាងក្រោមនេះវាលេចចេញមកបើអត់ចេញអាហ្នឹងទេបងប្អូនក៏មិនអាចរត់អក្សរបានដែរអញ្ចឹងយើងចូលមកកន្លែងចំណុចសាយហ្នឹងហើយយើងគ្លិកលើនេះហ្នឹង animate ហ្នឹងអញ្ចឹងចំណុចខាងក្រោមវានឹងលេចចេញមកឲ្យយើងហ៎បងប្អូនមើលនៅចំណុចនេះឃើញទេវាលេចចេញមកខ្ញុំទាញទៅលឿនបន្តិចពលិចចេញមកខាងក្រោមនេះឲ្យយើងឃើញមុនអត់មានទេបងប្អូនឃើញទេប៉ុន្តែនៅពេលដែលយើងคลิกនៅលើចំណុចហ្នឹងចាត់ច្រឡំអាផ្សេងផ្សេងយើងคลิกតែនៅលើចំណុចសាយហ្នឹងទេតែហ្នឹងសំខាន់អញ្ចឹងបានខ្ញុំបញ្ជាក់ឲ្យបញ្ជាក់ទៀតពេលយើងคลิกមកលើហ្នឹងយើងចេញមកចេញខាងលើខាងក្រោមនេះជាឡាញរបស់សាយហ្នឹងខ្ញុំបង្រួមវាបន្តិចដើម្បីឲ្យបងប្អូនងាយមើលអញ្ចឹងខ្ញុំទាញទៅលឿនបន្តិចបាទអញ្ចឹងពេលបងប្អូនคลิกលើនឹងហើយវានឹងចេញកន្លែងនេះជាធម្មតារបស់បងប្អូនកន្លែងចំណុច cursor to media timeline នេះវាអត់ទាន់คลิกអញ្ចឹងដូចខ្ញុំទេបងប្អូនគឺនៅអញ្ចែអញ្ចឹងណាអញ្ចឹងពេលបងប្អូនคลิกមកលើអានឹងហើយវានឹងចេញកន្លែងអស់ហ្នឹងហើយបងប្អូនឃើញកន្លែងហ្នឹងអត់ទាន់គ្រីសត្រូវគ្រីសវាណាចុចវាចោលទៅពេលបងប្អូនចុចវាចោលអញ្ចឹងទើបយើងអាចរត់អក្សរនេះបានបើសិនជាមិនចុចទេគឺមិនអាចរត់អក្សរបានទេវានឹងហត្ថការអក្សរធម្មតាធម្មតាទេអញ្ចឹងគ្លិកនឹងចោលសិនទៅហើយយើងចាប់ផ្ដើមស្ដាប់បទចម្រៀងរបស់យើងណាអញ្ចឹងយើងគ្លិកហើយយើងចូលមកចុចមកលើវីដេអូរបស់យើងចោលខាងក្រៅនេះមកហើយយើងចាប់តាមស្ដាប់ទៅព្រះអើយប្រងពុនខ្ញុំនិយមសំជួបសង្សារបាទដល់សង្សារកុំឲ្យវាឆ្លងមកដល់រោងការនេះណាអញ្ចឹងឲ្យវានៅក្នុងនេះរបស់យើងនេះនៅក្នុងព្រះអើយយើងសូមជួបសង្សារនៅឡើយអញ្ចឹងយើងប្រេសអ៊ីនធើមកហើយចាប់ដើមរត់អសរយើងចូលមករបស់យើងនេះវិញវីដេអូ FX នេះវិញយើងទាញចូលកន្លែងសាយនេះយើងទាញចាប់ដើមទាញណាបងប្អូនទាញវាមកអសរវាចាប់ដើមរត់មកបងប្អូនឃើញទេរត់មកហើយលោដល់នាងជួបសង្សារនេះហើយផត់មកបាទអញ្ចឹងយើងស្ដាប់មសាទៀតបាត់វាចោលហើយយើងស្ដាប់មសាទៀតព្រះអើយប្រងពុតបាទម្ដងទៀតព្រះអើយប្រងបាទព្រះអើយបណ្ដាអសរទៅបានបន្តិចព្រះនេះអញ្ចឹងយើងត្រូវ enter វាចោលស្កប់ចោលកន្លែងហ្នឹងហើយយើងคลิกលើ even fx ហ្នឹងឡើងវិញហើយយើងទាញវាមសាទៀតទាញកន្លែងចំណុចសាយហ្នឹងទាញឡើងមកដល់ព្រះអើយដែលគេជ្រៀងដល់មិញណាយើងទាញដល់ព្រះអើយហ្នឹងបាទអញ្ចឹងយើងបិទវាចោលស្ដាប់ភាសាទៀតព្រះអើយប្រងពុនខ្ញុំបាទខ្ញុំណាអញ្ចឹងវាឡើងមកហើយប៉ុន្តែដល់ពេលទៅដល់ខ្ញុំអានេះវាឡើងដល់នាងយមបាទហើយអញ្ចឹងយើងបន្ថយវាចុះមកវិញចូល event fx ឡើងវិញដូចគ្នាហើយយើងបន្ថយវាចុះមកវិញដូចគ្នាណាបងប្អូនបាទបាទអញ្ចឹងយើងបន្ថយបន្តិចមកយើងស្ដាប់ឡើងវិញព្រះអើយប្រងពុនខ្ញុំនិយមសំជួបសង្សារបាទឃើញទេអញ្ចឹងវាឡើងមកស្មើដូចអ្វីដែលយើងនេះបើវានៅយឺតនៅថយយើងនេះទៅទៀតធ្វើវាដូចខ្ញុំប្រាប់មិញអញ្ចឹងជូនចូលដល់ clear ទី2បាទទាំងរោងការនិងញាតិប្រុសស្រីអញ្ចឹងយើងចាប់ផ្ដើមដាក់ effect ដូចគ្នាបាទអញ្ចឹងយើងកាត់អាខាងក្រោមដូចគ្នាកាត់វាទៅ F keyboard ហើយយើង copy កន្លែងកាត់ហ្នឹងយកមកដាក់ខាងលើមកហើយយើងយកមកដាក់កន្លែងហ្នឹងវិញណាខាងលើនេះពេលយើងកាត់ហើយយើងត្រូវបដូរពណ៌សិនខាងលើនេះខាងនេះយើងបដូរហើយពណ៌ខ្មៅសអានេះខ្ញុំអត់ទាន់បដូរពណ៌
Chúng ta đổ bỏ sân ba. Đổ bỏ sân. Chỗ bỏ bật thí, chúng ta đổ mà xó. Hả ní mọc khmau. Ba, chân phía thớ, thật ở hỡi, nơi ta. Ní. Màu mà rồi chất sập đại dương bàn thuê môn nâng. Ba mà rồi chất sập. Đại đôi khí nha ná. Ba. Chân nơi bê đại dương chạp đâm đổ bỏ rồi hỡi. Đổ bỏ à khăn lưu ni rồi hỡi. Chân dương chạp đàm tiên dược chô mô và khu khí khách thơ ní dương tiên dược sai khó khách ao sân thơ ní dương mọt đạm đoàn tiến và vòng quần khí nè tì ní vì chạp đàm chạy nhá chân dương bắt đầu sai khó mà chia rectangle về tổ ní tới chia cut away all but section feature ní tới chia show này port tới hay vòng quần chô mô chụm nội center ní center này bằng phần mực lại này khơi nhé tiền về port máu à port máu bàn tay về toàn port eye chẳng những thời tiền cái lại sai liên tịch học về tử từ port tiền cho khom tịch máu mà port cái nhé bằng phần gần port đấy chẳng nữa bây đại dương chỗ đòi cho nội này hái cái lại này dương thời click mực lơ cái lại animate này đối môn dần click lên đằng chào máu dương chạy là bình từ thả bỏ dương này bàn chọp hài hái chúng dân tiền với cho khổm tích làm bây dân nghe sợi cái này nè dân chấp làm sạp làng bình đen rô ca nơi nhịp rô sợi bà nhịp rô sợi đó là mấy dân inter về tới dân chấp làm tiền nhờ rột lại xài nè đen rô ca nơi nhịp rô sợi bà phát hải chúng dân sạp em xa tiền làm bây sợi lươn rồi có dư bà chẳng dân ăn giọt bàn lại này còn là thao về bây giờ tịnh mình ở bên mặt đo này máu nhiệt độ sợi ní tiền mòn tịnh máu anh ấy còn mà phật mà đo nó dân tiền mà đèn tịnh bình đà và chẳng đo lại cho nội ní bà chẳng việc tự tạm tạm lại bảo về tạm đồng tiết bà chẳng hạn đi dân tiên ai xa lơ đá tiên vừa ai xa lơ được nhé xa xa tiết bà chẳng chỗ đó lại nè chẳng bà ơi vì một nền tịch bà dân cắt về mặt được nhé S keyboard copy về dân mặt đặt hàng lơ bà thế bằng vốn chấn dương chập đạm đầu bò hàng lên đi rồi đội môn chấn property mà bò sò má effect thay khmer đội thò mặt đá à cái lại lý do từ mồi chật sập tới và ok dương đạp bìa mà đo thêm chậm nội lý dương đạp tí bà chẳng chấp đam cho một vẻ thị bày ní bây giờ bắt đầu rồi hả dân chấp đam tiền một đôi kia sai khó khát ảo nắng tiền cho mặt đạn được nồng biết đầu trạc tịch bì nhắn bắt đầu với sai khó mở được thành có cái lại ní bắt đầu mở kia khát ở về all back section viết chớ tới rồi all này cái lại center ní không phải ôn thật tiền về rồi nhé không phải ôn thật tiền về pot máu và hãy tiền sai bên tịch mọi phật mà chẳng dân chấp làm sạp bọt chìm miệng đi lại muốn dân sạp dân thử click lơ bị animate đi làm bay tiền do khăn khổ nhưng mà mơ được nghĩa mong quân bạch tiền nó có bán bàn tay nhóm thua ai bà cót đâm bè đăng thà video bỏ nhóm đi việc bàn chọc mà cả lại cursor này với hai chẳng nhóm thua ai bà cót bàn tay bóng quân bạch tiền có bán này cả lại nhóm nâng bàn tay nhóm mơ ai bà cót ở chỗ bạc loạt lại đi chẳng nơi bây giờ dừng sạp tới bị chỗ bạc tháo video bỏ dưỡng thử rốt ba nè nơi bây giờ khó sơ bị chỗ bạc dừng sạp bị tới bà
interview ឲ្យជាប់នៅចន្លែងហ្នឹងទៅហើយយើងចាប់ដើមរត់អសរប្រយប្រពន្ធអូនធ្វើនេះដូចសម្លាប់ប្តីផត់បាទយើងស្ដាប់ឡើងវិញព្រះអើយប្រពន្ធអូនបាទអញ្ចឹងវាយឺតលឿនបន្តិចអញ្ចឹងយើងទាញចុះក្រោមបន្តិចមកបាទអញ្ចឹងយើងស្ដាប់ឡើងវិញព្រះអើយប្រពន្ធអូនយឺតយឺតជាងបន្តិចវិញអញ្ចឹងយើងដាក់ទៅមុខវិញបន្តិចបាទព្រះអើយប្រពន្ធព្រះអើយប្រពន្ធអើយប្រពន្ធអត់តន់ដល់ប្រពន្ធទេអញ្ចឹងយើងទាញវាឲ្យដល់ប្រពន្ធស្ដាប់ដងទៀតព្រះអើយប្រពន្ធអូនធ្វើនេះដូចសំឡាំប្តីបាទស្មើល្អប៉ណ្ណឹងព្រះអើយប្រពន្ធអូនធ្វើនេះដូចសំឡាំប្តីបាទអញ្ចឹងខ្ញុំធ្វើតែ3វគ្គនេះទេដើម្បីបងប្អូនបានមើលហើយយើងស្ដាប់ឡើងវិញណាជាមួយគ្នាថាតើវាស្អាតហើយនៅមុននឹងយើង render វាជាវីដេអូព្រះអើយប្រពន្ធខ្ញុំនិយមសំជួបសំសាទាំងរូកានៅញាតប្រុសស្រីព្រះអើយប្រពន្ធអូនធ្វើនេះដូចសំឡាំប្តីបាទខ្ញុំធ្វើតែ3វគ្គនេះទេហើយអសល់ប្រមាណបងប្អូនធ្វើខ្លួនឯងទៅហើយនៅពេលដែលយើងធ្វើចប់ហើយខ្ញុំជឿថាបងប្អូនចេះ render វាទៅជាវីដេអូហើយហើយអ្នកខ្លះគាត់ចង់ render ទៅជាវីដេអូ MP4 ឬក៏អី HD អីហ្នឹងបងប្អូនអាច render ខ្លួនឯងទៅដូចខ្ញុំ select នៅទីនេះខ្ញុំ render យើងចូល file render វាទៅ render as ជាវីដេអូណាដែលយើងចង់បានហើយបងប្អូនរែនតាមប្រភេទដែលបងប្អូនចង់បាននឹងទៅហើយនៅពេលដែលយើងចូលមក render អាហ្នឹងវានឹងចេញប្រភេទជាច្រើនដែលយើងជ្រើសរើសណាមាន HD ដែលយើងចង់បានជា MP4 នេះប្រភេទ MP4 ហើយខ្ញុំនិយាយមិញហ្នឹងហើយអ្នកខ្លះក៏ចង់បានដាក់ YouTube UA ហ្នឹងគឺនេះប្រភេទ Internet HD អីអស់នេះដែលយើងជ្រើសរើសខ្លួនឯងទៅឬក៏ AVI AVI រែនលឿននៅពេលដែលបងប្អូនជ្រើសយក AVI រែនលឿន HD ដូចគ្នានៅទីនេះប៉ុន្តែគ្រាន់តែថាវាស៊ីស្ប៉េសធំអាចប្រមាណចុចហ៎ប៉ុន្តែនៅពេលដែលបងប្អូនរែនតាមនេះរែនលឿនណាវីដេអូយើងរែនលឿនមែនតើហើយនៅពេលដែលយើងរែនហើយបងប្អូនចាំយកទៅ convert វានៅកម្មវិធី convert converter ណាមួយទៅ converter ណាមួយដែលបងប្អូនអាច convert អាហ្នឹងក៏លឿនដែរមានថានេះយើងរែនហើយជា AVI នឹងជា HD ហើយច្បាស់ល្អបាទអញ្ចឹងបងប្អូនអាចរែនខ្លួនឯងបានកន្លែងនេះហើយសម្រាប់មេរៀននៅថ្ងៃនេះយើងមានតែប៉ុណ្ណេះហើយសង្ឃឹមថាបងប្អូននឹងចេះនៅរបៀបធ្វើអសរត់ Karaoke នេះហើយសង្ឃឹមថាមេរៀននេះជាប្រយោជន៍មួយទៀតសម្រាប់បងប្អូនហើយខ្ញុំជឿថាបងប្អូនខ្លះក៏ចេះហើយហើយអ្នកខ្លះទៀតក៏ត្រូវការការរៀនពីយើងអ្នកដែលចេះហើយគួរចែករំលែកគ្នាហើយបងប្អូនដែលចេះហើយមានកម្មវិធីណាដែលល្អល្អអាចចែករំលែកគ្នាបន្ថែមទៀតហើយសូមបងប្អូនបាន Subscribe នៅ Channel ជនបទដួងចិត្តនេះដើម្បីទទួលបាននៅមេរៀនថ្មីថ្មីទៀតហើយខ្ញុំនឹងរិះរោចនៅមេរៀនថ្មីថ្មីជាច្រើនដែលខ្ញុំចេះនិងមានបទពិសោធន៍ជាពិសេសបងប្អូនជាច្រើនទៀតដែលគាត់បានមានបទពិសោធន៍នឹងអាចចែករំលែកជាមួយគ្នាបាទសូមអរគុណបាទ